តិមាកោមិនថាអីទៅអីគេ stop ទំនឹងហើយបានខោតតោទៅខាងឯងអានេះគេជិះនៅក្នុងតោទៅដែរជិះគេបានបញ្ហាទៅបងគាត់ចាប់ចូលហើយចាដល់ទៅដល់ទៅចាប់ពីទីតាំងតាមបានរបស់ខ្ញុំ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 តាមបាន